វើកសេនាគុនខ្មែរយ័ន8ទិសគូទី1ដែលជាគូដណ្ដើមចំណាត់ឋានលេខ3ទឹកទី1បាទសូមជម្រាបជូនគូនេះ5ទឹកបាទ5ទឹកនៅលើសំវៀនអ្នកឈ្នះចំណាត់ឋានលេខ3ឯលេខ4មិនបាច់ចាំវាយក៏បានដែរធាក់ទល់1មើលសាវសេចៅជូតណែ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 ពេលសៀកពើកំឡុងវឹកឈិតច្រត់ចេញមួយតេះជើងក្រោមពីសាវមើលសាវស្រាលស្រាលតេះជើងក្រោមមួយទៀតអត់សូវបញ្ញាប់ទេវាយ5ទឹកធាក់ចេញពីចៅជូតឆក់ដៃមួយរបស់មើលសាវអាតុលមួយរបស់ចៅជូតឆក់ដៃមួយរបស់មើលសាវសនឹងចិត្តអីជួយចាប់មកបង្វិលខ្លួនផត់បានហើយចៅជូតអត់តន់ធ្វើអីណែកដាប់ដៃរវងប្រច័ណ្ឌរបស់មើលសាវវាយផ្ដាច់ក៏បានឬក៏ចាំឈ្នះបន្ទុកក៏បានអូយសាវមើលសាវអេបន្ទុណាបន្ទុតាត់មួយជើងបន្ទុវែងមួយជើងរបស់ចៅជូតកណ្ដាប់ដៃរវងប្រច័ណ្ឌវាយស្រាលទេមិនតាន់ធ្ងន់សាវមើលសាវលើកលើកឯអត់ចេញណែតាត់មួយជើងរបស់សាវមើលសាវតាត់កាត់តាត់ទៅតាត់មកចៅជូតសងវិញលឿនហាក់ទល់ពិសេសចៅជូតកណ្ដាប់ដៃរបស់សាវមើលសាវកណ្ដាប់ដៃរបស់សាវមើលសាវធ្វើឲ្យទៀតធាក់ទល់មួយចៅជូតធាក់ពីកាប់ជើងក្រោយរបស់សាវមើលសាវញាក់មួយអត់ធ្វើអីចេញច្រត់ចេញមួយយាយតែចន្ទុលរៀមមានទាត់ខលើជាប់ប្រាស់ទាត់អើយអត់អីទេបាទបដែមកជើងអមាញ់មិញបន្ទុះពេញបឹបអើយកណ្ដាប់ដៃរបស់មើលសាវចូលមួយជើងរបស់សាវមើលសាវរង្វង់ប្រច័ណ្ឌធាក់ចេញមួយពីចៅជូតតែទាត់ជើងក្រោមរបស់សាវមើលសាវទាត់ជើងក្រោមពីចៅជូតធាក់ចេញពីចៅជូតចន្ទុលរាមាពីចៅជូតចាប់ជាប់ហើយជាប់ហើយកែងរបស់មើលសាវរូតចេញរូតចេញកែងគាត់របស់ចៅជូតជង្គង់របស់សាវមើលសាវជង្គង់របស់សាវមើលសាវជង្គង់របស់មើលសាវជង្គង់របស់សាវមើលសាវជង្គង់របស់សាវមើលសាវជង្គង់របស់ចៅជូតកែងរបស់មើលសាវអីអើយផត់បាត់ហើយអាយ៉ាទឹកមួយស៊ីសងគ្នាបានកត់ជើងមួយរបស់ចៅជូតធាក់ទូរបស់ចៅជូតដើរចូលដើរចូលដើរចូលឆក់សនៅចិត្តមួយតែមិនទាន់លោបាន 100% ទេចាប់ទឹកទី1បើគេមិនវាយយើងយើងវាយគេតោះឥឡូវរូបភាពយឺតឆក់បានមកដៃចូលក្បាលពោះលុស្នូភ្លក់កាត់មួយជើងកាលើជាប់ប្រាស់អត់អីកន្លែងនេះម៉ាំងចង់ងេមងាមកែងមួយរបស់ចៅជូតជង្គង់របស់មើលសាវកែងរបស់មើលសាវអីចិត្តទៀតប៉ុណ្ណឹងនៅវាយផុតទៀតនៅទឹកចេញក្រៅវើកសេនាគុនខ្មែរយ័ន8ទិសគូទី1ដែលជាគូដណ្ដើមចំណាត់ឋានលេខ3ទឹកទី2អាទឹកទី2 round 2អ្នកឈ្នះចំណាត់ឋានលេខ3អ្នកចាញ់បានតែលេខ4ណែមួយដៃរបស់មើលសាវ
តែគេល្បីថាមើលសាវល្អដៃហើយចៅជូតនេះល្អកែងចាំមើលមើលឆក់បានមួយដៃរបស់មើលសាវតាត់មួយជើងរបស់ចៅជូតតាត់មួយជើងរបស់ចៅជូតអូយតាត់សងក្បែររបស់មើលសាវតើជូលអ្នកទល់ពីចៅជូតឆក់មួយដៃពីរដៃណែឆក់មួយសងក្បែររបស់ចៅជូតលេខ3បានទៅខាងណាមើលសាវទាត់មើលជើងរបស់ចៅជូតផុតក្បាលអូយលើកជើងមកល្អចៅជូតមើលសាវចូលអត់ចូលពីរដៃបីដៃរបស់មើលសាវអើយទៅហើយទៅហើយបោះមកជង្គង់របស់មើលសាវដៃរបស់ចៅជូតញ៉ាក្តីនឹកលឹកទៅដល់លោកគ្រូតាសេងកឹមសនផងវាយមកដៃរបស់សាវមើលសាវឆក់មើលដៃរបស់មើលសាវទាត់ជើងក្រោយរបស់ចៅជូតយកចេញអត់ទាន់ធ្វើអីទេមួយដៃរបស់មើលសាវដើរចូលពីមើលសាវក្លឹបដរីងកូនសាររបស់ម៉ាទីនលោកម៉ាទីនណែអូយកែងល្អវាយក្បាលពួររបស់មើលសាវពីរដៃមួយដៃសងអ្វីរបស់មើលសាវឆក់ដៃមួយរបស់ចៅជូតកាប់មួយជើងរបស់ចៅជូតដៃមួយអើយចូលទៅហើយវាយក្បាលពួររបស់មើលសាវក្បាលពួររបស់មើលសាវកែងទៅជង្គង់របស់មើលសាវធ្វើទៀតជង្គង់របស់ចៅជូតជង្គង់របស់មើលសាវអាយអាយជាប់មុខរៀងរៀងខ្លួនហើយសាវមើលសាវទាត់មើលជើងរបស់មើលសាវលើកទៅវិញទេឆក់មួយដាក់ដល់ទាត់ជើងក្រោមពេញសាច់ឆក់មួយធាក់ទល់មួយដៃជាប់ប្រាស់អូយបាទចូលវីវមួយជើងទៀតរបស់ចៅជូតធាក់ចាញ់មួយរបស់ចៅជូតជង្គង់ពីរដៃចាប់ទៀនមកជង្គង់ជង្គង់បាទអូយចាំងកៀងទាត់មួយជើងរបស់ទាត់របស់ចៅជូតទាត់មួយជើងរបស់សាវមើលសាវតាចូលទាត់ជើងក្រោមគឺកាប់ជើងក្រោមពីចៅជូតមើលសាវឆក់ដៃមួយរបស់សេចៅជូតកាប់ជើងក្រោមរបស់មើលសាវទះជើងក្រោមកាប់ភ្លៅវិញរបស់ចៅជូតឆក់ដៃមួយហ៊ូដើរចូលពីចៅជូតទាត់ខាងលើផងបាត់ហើយ round 2មាញ់មាញ់ណែចូលមកហើយដៃរបស់មើលសាវវាយខាងលើហើយទះខាងលើមួយទៀតនេះកែងកៅសោព្រះរៀមចេញ1 2ចាក់ជង្គង់ពីមើលសាវកន្លែងនេះបោះជង្គង់របស់ចៅជូតមើលសាវចង់កៀងតើអត់អីទេកាប់ជើងក្រោមបូកុងលូស្រោភូអើនៅទឹកជើងក្រៅ second out work សេនាគុនខ្មែរយន8ទឺគូទី1ដែលជាគូនឹងដើមចំណាត់ឋានលេខ3ទឹកទី3round 3បាទដណ្ដើមលេខ3អញ្ចឹងអ្នកឈ្នះបានលេខ3អ្នកចាញ់លេខ4ធាក់មួយរបស់ចៅជូតដើរចូលដើរចូលដើរចូលអត់ចេញដូចគ្នាញូចដូចគ្នាតែអត់ចេញមួយដៃរបស់មើលសាវកាប់មួយជើងរបស់ចៅជូតឆក់ដៃមួយរបស់ចៅកាប់ជើងរបស់មើលសាវកែងរបស់មើលសាវជូត
បាកែងរបស់ចៅជូតអត់មិនអត់បែកទេបែកទឹកឆាយតែអត់បែកមើលសាននៅតែចិញ្ចឹមចូលចៅជូតវាយកែងទៀតប្រាប់ឲ្យតែចៅជូតនេះល្អកែងចាំមើលមើលអ្នកល្អដៃនិងអ្នកល្អកែងអ្នកណាទទួលបានលទ្ធផលល្អជាងពីរដៃបីដៃកែងកែងទៅកែងមកអីយយឆក់ដៃមួយញាក់ចេញរាក់មួយទៀតសព្រះរីមបែកបារើយបាមួយដៃជុងគង់ជុងគង់របស់ចៅជូតកែងរបស់មើសាវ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 ជុងគង់របស់មើសាវកែងរបស់មើសាវអាយុយបន្ទាប់ពីបែកហើយវាយកែងសងវិញហើយចៅជូតឆក់មួយមិនធំទេបែកតូចទេទាត់កាត់មួយរបស់ចៅជូតទាត់ជើងក្រៅរបស់សាវមើសាវកែងទៀតហើយសងព្រះនឹងវាយពីខាងលើមកវិញណែវាយវិជ្ជមានចាក់ជង្គង់អាយ៉ាណែលេងគ្នាបានអើយអូយបាមែនថាបែកអីឃើញឈាមមិនខ្លាចអត់ទេសៅមើសៅរត់តែកន្ទ្រូលដៃមួយរបស់ចៅជូតបាក់កាប់អូចៅជូតមើលខាងក្រោមទាត់ខាងលើចាក់ដៃមួយណែចៅជូតថយប្រើវាយប្រើថយប្រើវាយប្រើតាអ្នកណាអ្នកណាទទួលបានលេខ3ដែលចំណាត់ថ្នាក់លេខ3នេះទឹកប្រាក់ក៏ច្រើនដែរចាក់ជង្គង់ចាក់ជង្គង់ពីមើសាវបាទដើរចូលទៀតវាយមួយដៃបោះជង្គង់មួយរបស់ចៅជូតអត់ទាន់ធ្វើអីចេញដើរចូលពីចៅជូតវិញម្ដងធាក់ចៅជូតទាត់កលើរបស់មើសាវតាត្រូវដៃរបស់ចៅជូតប៉ាច់ក្តារមុខចប់ទឹកទី3 and out ចប់ទឹកទី3នេះបារុភាយឺតនេះសព្រះរៀមរបស់ចៅជូតនេះហើយដែលធ្វើឲ្យមើសាវទៅអត់រួចបាទសុំឈប់ត្រឹមហ្នឹងឈប់លេងបាទលើនេះគឺថាសាមឺសាវគាត់បានបោះបង់ការប្រកួតបាត់ទៅហើយនៅក្នុងទឹកទី3បាទនៅពេលចូលមកវិញនេះគឺបាទចូលមកវិញទឹកទី4អញ្ចឹងគាត់បានបោះបង់ការប្រកួតទៅហើយបាទអញ្ចឹងពុកម៉ែបងប្អូនបាទខ្លែងកឡោថាមិនអត់ឃើញវាយផងគោះជួងឯងមិនឥឡូវបើអត់ឃើញក្លាកោបាទអញ្ចឹងគាត់បានសុំឈប់ទៅហើយអរគុណច្រើនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូននៅខេត្តបាទត្បូងឃ្មុំយើងនៅមានច្រើនគូទៀតបាទដែលត្រូវធ្វើការប្រកួតបន្តមានទាំងគូផ្ដាច់ព្រាត់ខ្សែក្រវ៉ាត់
ហើយមានទាំងគូអន្តរជាតិមានទាំងកីឡាការិនីផងដែរថ្ងៃនេះអញ្ចឹងអ្វីដែលសំខាន់គឺពុកម៉ែបងប្អូននៅខេត្តត្បូងឃ្មុំបានទស្សនាដោយមិនចាំបាច់ចំណាយថវិកាសូមកម្លាំងចិត្តមួយទាំងអស់គ្នាបាទបាទអរគុណបាទសម្រាប់ពុកម៉ែបងប្អូនរបស់យើងដែលគាំទ្របាទគុណខ្មែរក៏ដូចជាគាំទ្របាទជាមួយនឹងក្រុមហ៊ុនខ្មែរ Beverages បាទនិងភេសជ្ជៈប៉ៃកម្លាំង Work បាទច្រើនកកបាទសម្រាប់ថ្ងៃនេះផ្ទាល់តែម្ដងឥឡូវនេះគឺគូទី1របស់យើងដែលជាគូដណ្ដើមយកលេខ3បាទចំណាត់ថ្នាក់លេខ3នោះបាទការប្រកួតអំបញ្ញមិញបាទបានបញ្ចប់បាត់ទៅហើយបាទខ្ញុំបាទក៏សូមប្រកាសទូនទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណកីឡាករបង្គោលក្រុមសេកចៅជូតមកពីព្រះរាជាណាចក្រកម្ពុជាទទួលបានជ័យជំនះដោយកីឡាករបង្គោលឃីវមីយ៉ាន់ម៉ាគុនខ្មែរបោះបង់ការប្រកួតនៅក្នុងទឹកទី4